ถ้าเป็นได้ชื่อจำรถแม่กำลังได้ถ้าเป็นมีสองสัตว์ไม่ได้มีแต่สองสัตว์จะหาคุณอย่าติดฟิล์มจบจบนัดออกมาติดเรื่องบกสอตาสองสาสอบให้สองสาตีกันมาជាជំរឿនដ៏ល្អសម្រាប់គ្រួសារអ្នកអញ្ញាជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានស្ដាប់កម្មវិធី TV Love Talk Show ទៅតាមការសន្យារបស់យើងហើយកម្មវិធីរបស់យើងមានជារៀងរាល់ថ្ងៃទឹកចាប់ពីម៉ោង7រហូតដល់ម៉ោង8ហើយកម្មវិធីយើងដំណើរការបានដោយមានការឧបត្ថម្ភពី Fiber Apple Powder ជាផលិតផលហាងប៉ុស្តិ៍សុខភាពអូហ្សូនគឺជាឧបករណ៍កម្ចាត់មេរោគគីមីជាតិពុលដែលមានកម្លាំងត្រីសាច់ Healthy Water ជាឧបករណ៍ចម្រោះទឹកស្អាតគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរហើយយើងធ្វើកម្មវិធីនេះជារៀងរាល់ថ្ងៃអាទិត្យអញ្ចឹងកំភ្លេចមើលយុវ័យដែលកំពុងតាមដានទស្សនានៅកម្មវិធីនេះកំភ្លេចជួយ comment ជួយ like ជួយ share បើសិនជាអ្នកចូលចិត្តនៅក្នុងកម្មវិធីមួយដែរផងហើយថ្ងៃនេះផងដែរយើងមានវាគ្មិនចូលរួមនៅក្នុងកម្មវិធីហើយប្រហែលជាថ្មីថ្ងៃនេះក៏ជាលើកដំបូងផងដែរកម្មវិធីលើកដំបូងសម្រាប់យើងហើយយើងនឹងមានការរៀបចំពិសេសពិសេសដោយសារយើងចាប់ដើមនៅទីតាំងនៅទីនេះវាមានលក្ខណៈស្ងៀមអញ្ចឹងវាពិបាកមែនទែនហើយក៏បើសិនជាមានខ្វះខាតឬក៏ហូបបច្ចេកទេសត្រង់ណាពាក្យសម្ដីមិនសមរម្យក៏សូមខន្តីបែកទោសសម្រាប់មិត្តយុវ័យទាំងអស់នេះវាក៏ជាកម្មវិធីមួយទៅចែកកំសាន្តហើយនឹងស្វែងយល់ពីអារម្មណ៍ទាំងអស់គ្នាតែប៉ុណ្្នឹងទេហ្នឹងហើយហើយថ្ងៃនេះគឺមានវាគ្មិនម្នាក់សម្រាប់ចូលរួមក្នុងកម្មវិធីសម្រាប់សំណួរ Q&A របស់កម្មវិធី TV Love Talk Show អូខេហើយក្នុងវីដេអូនេះផងដែរបើសិនអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ចូលរួមនៅក្នុងកម្មវិធីរបស់យើងអាច inbox ឬក៏អាចឆាតជា comment មកកាន់កម្មវិធីរបស់យើងផងដែរយើងនឹងអញ្ជើញអ្នកទាំងអស់គ្នាចូលរួមក្នុងកម្មវិធីអូខេអញ្ចឹងយើងវិលមកកាន់វាគ្មិនរបស់យើងវិញជំរាបសួរបាទហើយសុខសប្បាយទេបាទសុខសប្បាយជាបាទហើយអាចជួយណែនាំឈ្មោះឲ្យទស្សនិកជនរបស់យើងបានស្គាល់ផងបាទជំនឿសួរសម្បត្តិឈ្មោះពុកវិស័យគឺជាកូនអ្នកខេត្តកំពតអ្នកកំពតហើយសប្ដងខ្ញុំរៀននៅភ្នំពេញបាទភ្នំពេញហើយឆ្នាំទីប្រមាណដែរអឺនិយាយទៅគឺបើចៃចូលឆ្នាំនេះគឺខ្ញុំត្រូវឆ្នាំទី2ហើយបាទការរៀនឆ្នាំទី2និយាយចឹងចូលឆ្នាំទី2មានគិតថាឈប់រៀនអឺនិយាយទៅក៏បំណងក្តីសម័យគឺចង់ក្លាយទៅជាបណ្ឌិតអូបណ្ឌិតអូបណ្ឌិតហើយគិតថានឹងបន្តការសិក្សាបន្តទៅច្រើនប្រហែលជាក្នុងរយៈពេល8ឆ្នាំទៀតបាទបាទហើយរាល់ថ្ងៃនេះខ្ញុំក៏មានការងារមួយសម្រាប់ក្នុងគុណហ៊ុនមួយដែរបាទអូច្រើនណាស់ជួយសម្រួលដល់ជីវភាពខ្លួនឯងដែរបាទអញ្ចឹងថ្ងៃនេះពិតជាមានកិត្តិយសដែលបានពិសីចូលរួមក្នុងកម្មវិធីរបស់យើងហើយកម្មវិធីនេះគឺជាកម្មវិធី TV Love Talk Show ដែលនិយាយតាក់ទងពីជីវប្រវត្តិស្នេហាណាវាចាក់ដាប់មែនទែនហើយយ៉ាងណាវិញក៏អរគុណដែរសម្រាប់ការចូលរួមក្នុងកម្មវិធីនេះហើយយើងមិនភ្លេចទេសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងដែលបានដំណើរការក្នុងកម្មវិធីនេះផងដែរអញ្ចឹងជាដំបូងហើយចង់សួរទៅពិសីតើមានអារម្មណ៍បែបម៉េចដែរដែលចូលរួមក្នុងកម្មវិធីនេះចំពោះតាក់ទងនឹងអារម្មណ៍របស់ខ្ញុំគឺខ្ញុំមានអារម្មណ៍ថារំភើបហើយក៏មានអារម្មណ៍ថាបាទយ៉ាងភ័យតិចដែរអូភ័យថានេះគឺជាលើកទី1សម្រាប់ខ្ញុំផ្ទាល់ដែលបានមកចូលមកដល់នេះហើយក៏អរគុណសម្រាប់កម្មវិធីផងដែរដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទអរមកចូលរួមហើយពិតជាសប្បាយចិត្តមែនទែនបាទហើយមានយកសពខីអីអត់មិញវារួមទៅយកមិញយកសពល្អមែនទែនបាទទូសពពេញថាមានរឿងប្រយ័ត្នកំពុងតែលួចស្រឡាញ់អូហ្នឹងហើយអូសាហាវណាហ្នឹងហើយចូលមកដល់កម្មវិធីរបស់យើងយើងមានសំណួរ Q&A ចំនួន10សំណួរសម្រាប់ពិសីហើយយ៉ាងណាមិញសម្រាប់ពិសីដែលឆ្លើយនឹងសំណួរនេះយើងឆ្លើយឲ្យពិតប្រាកដសម្រាប់ទស្សនិកជនគាត់បានតាមដានទស្សនាហើយអ្នកទាំងអស់គ្នាដែលតាមដានទស្សនាក៏ជួយ comment ផងដែរតើគាត់និយាយមកមើលទៅពិតអត់អញ្ចឹងយើងនឹងផ្ដល់ជាសំណួរទៅពិសីហើយសំណួរនេះគឺវាចាក់ដោតមែនទែនសម្រាប់ពិសីអញ្ចឹងសំណួរទី1របស់យើងគឺចង់សួរថាតើសប្ដាហ៍នេះពិសីមានសង្សារនៅឬក៏នៅ single បាទ
និយាយលាក់បាំងអីហ្នឹងសងសានមើលនៅផ្ទះម៉ែអឺມັນក៏ទស្សនិកជនរបស់នេះហីបាទគឺជនបាត់មានសងសារួចហីអូមានណានៅខេត្តកោះកុងអាអូអ្នកណាអ្នកកោះកុងអ្ហ៎អ្នកកោះកុងកំភ្លេចតាមដានទស្សនាណាហើយជមើពិសេសនិយាយពូតអីខ្លះអូខេហ្នឹងនៅ single នៅមានសងសាហើយអូដោតមែនតើអញ្ចឹងសំណួរទី2តើស្នេហ៍ដំបូងមានរសជាតិយ៉ាងណាដែរសម្រាប់ពិសីបញ្ហានេះវាមានបទពិសោធន៍សម្រាប់ខ្ញុំពិតមែនព្រោះថាស្នេហ៍អាដំបងរបស់ខ្ញុំគឺជូចត់មែនតើជូចត់អូហើយមានតែមានជូហើយចត់ទៀតដូចប្របាក់មាននារីម្នាក់ដែលខ្ញុំបានឆ្លងកាត់ដំបងឡើយហើយខ្ញុំក៏បានបែកគ្នាមួយគាត់ដោយសារតែបញ្ហាមួយដោយសារតែខ្ញុំឆ្លងគាត់និយាយត្រង់ទៅខ្ញុំឆ្លងគាត់ពេកទៅព្រោះឲ្យខ្ញុំហ្នឹងវាថាបែកឆ្វេងណាបាត់ចិត្តគាត់ដល់ពេលអញ្ចឹងទៅក៏ឥឡូវពេលនេះក៏មានសង្សារអូឥឡូវជួចចាត់បាទអូខេហ្នឹងហើយប៉ុណ្ណឹងអូជួចចាត់ពិបាកហ្នឹងណាឥឡូវទីទីចូលដល់សំណួរណាណាអូខេអញ្ចឹងសំណួរទី2សំណួរទី3សំទោសសំណួរទី3តើនារីបែបណាដែលគិតថាពិសីយកជាគូអនាគតទៅថ្ងៃមុខសម្រាប់មនុស្សស្រីដែលខ្ញុំឆ្លងគិតថាចង់បានពីគូអនាគតគឺជាមនុស្សស្រីម្នាក់ដែលគាត់ចេះដឹងខុសត្រូវហើយអាចមើលថែគ្រួសាររបស់ខ្ញុំនិងខ្ញុំបានល្អហើយជាពិសេសគឺគាត់ទុកចិត្តលើខ្ញុំទៅប៉ុណ្ណាបាទអូអូអូហេហើយចោះយកស្អាតអត់ចោះយករួមទៅឆ្លងស្អាតអត់ពូរូបសម្បត្តិវាពេកខ្លះក៏វាគិតខ្លះដែរអើស្មានស្អាតហើយចោះគ្នាឥឡូវចោះគ្នាអ្នកអាក្រក់អាក្រក់គិតមិនអាចទៀតសម្រាប់អាក្រក់ក៏ខ្ញុំស្រឡាញ់ដែរអឺស្រឡាញ់តែពេលសួរស្រឡាញ់ស្អាតព្រៃមិត្តបើសិនជាអាក្រក់ពេកខ្ញុំសូមធ្វើការពិចារណាផងដែរអូខេអរេទូយកបានព្រៃមិត្តអញ្ចឹងចូលដល់សំណួរទី4តើធ្លាប់ឈឺចាប់ដោយសារស្នេហាដែរទេអូចាក់ដោតមែនតើនិយាយត្រង់ទៅសម្រាប់ការឈឺចាប់សម្រាប់មនុស្សខ្ញុំពីដើមឡើយខ្ញុំធ្លាប់ឈឺចាប់ចំពោះមនុស្សស្រីម្នាក់បាទម្នាក់មាញ់ហ្នឹងមែនម្នាក់សង្សារចាស់អើសង្សារចាស់អូធ្លាប់ឈឺចាប់ហ្នឹងហ่ะនេះខ្ញុំធ្លាប់ឈឺចាប់ដែរអូបាទអរគុណហ្នឹងហ่ะការឈឺចាប់ហ្នឹងវាជាការស្ដាយក្រោយទៅវិញអូយ៉ាប៉ុន្តែកាលណាវាហ៊ូពេលហើយសម្រាប់ខ្ញុំអូខេតាអញ្ចឹងអ្នកទាំងអស់គ្នាយល់ទេណាឈឺចាប់ឈឺពិបាកឈឺសូម្បីតែខ្ញុំក៏ឈឺដែរមែនទេអញ្ចឹងចូលដល់សំណួរទី5គឺតើពេលដែលឈឺចាប់រកអ្នកកំដរដែរទេអឺបញ្ហាសំណួរមួយនេះវាដូចថាអឺមនុស្សខ្ញុំតែខ្ញុំពិបាកចិត្តខ្ញុំចូលចិត្តទីមួយគឺស្ដាប់ចម្រៀងអូខេចិត្តនៅម្នាក់ឯងហើយញ៉ាំគ្រឿងសម្បងតិចតួចអូអត់ល្អទេណាខ្ញុំសម្បងអូខេអត់ចូលចិត្តអត់មានអ្នកកំដរឯងអូខេអញ្ចឹងពេលដែលឈឺចាប់ពេលដែលពិបាកចិត្តអត់រកអ្នកកំដរឯងមែនទេអូខេអញ្ចឹងអ្នកកំដរបាយទេគ្នាយើងមកផ្ទះគេមកទេណាអូខេអញ្ចឹងចូលដល់សំណួរទី6តើពេលមានសង្សារថ្មីដែលមាននឹកសង្សារចាស់អត់អូខេអត់បានទេហេអត់បានទេព្រោះកម្មវិធីនេះគឺកម្មវិធីនៃប៉ិត TV Love Talk Show ដែលទីកម្មវិធីមួយនិយាយពីស្នេហាអញ្ចឹងវាមិនមែនជាការនិយាយដើមទេគាត់ថាវាបង្ហាញអារម្មណ៍ពិតតើសម្រាប់ជួននៅប្រិមត្តជាផ្សេងមើលយុវ័យដែលកំពុងតាមដានទស្សនានៅកម្មវិធីនេះផងដែរណាតោះនិយាយរួមទៅចំពោះសំណួរនេះខ្ញុំអាចឆ្លើយបានថាខ្ញុំពីដំបូងឡើយខ្ញុំក៏ស្្លប់នឹកទៅដល់គាត់ដូចគ្នាអូខេអូនឹកនឹកតែមួយរយៈនេះខ្ញុំបានកាត់បន្ថយហើយខ្ញុំក៏បានដាក់ចិត្តថាស្រឡាញ់ថាថ្មីរបស់ខ្ញុំម្នាក់នេះឲ្យបានល្អគាត់ក៏ល្អសម្រាប់ខ្ញុំផងដែរអូខេអស់ហ่ะងនៅគេតិចតិចមែនទេបាទនៅគេតិចតិចហើយចុះតែឥឡូវដាច់ឯងដាច់ហ่ะដាច់ដាច់ផឹងហ្មងអូខេប្រិមិត្តដាច់ហ่ะណាឥឡូវសម្រាប់ប្រិមិត្តដែរអ្នកមានសង្សារដែរបើសិនមានសង្សារថ្មីសំណួរសួរអ្នកទាំងអស់គ្នាវិញតើបើសិនជាមានសង្សារថ្មីតើមានអ្នកដែរសង្សារចាស់អត់អញ្ចឹងចូលដល់សំណួរទី7បាទបើសិនសង្សារបើសិនជាសង្សារចាស់ត្រឡប់មកសុំត្រូវគ្នាវិញតើគិតបែបណាចំពោះសំណួរនេះមិនជាពិបាកឆ្លើយមែនទេសម្រាប់ខ្ញុំត្រឡប់ពីព្រោះថាទីមួយខ្ញុំដឹងបានដឹងថាសង្សារចាស់របស់ខ្ញុំគាត់មានសង្សារថ្មីហើយតែគាត់បានស្រឡាញ់អេប៉ុន្តែបើសិនជាគេមកសុំយើងត្រូវទៅវិញពេលដែលយើងនៅស្រឡាញ់មួយសង្សារថ្មី
อึ้งจึงกึดยังไม่ได้นะกึดตัวเก้ឬក៏យកម្ដងមួយពីរណានឹងមានសូនប្រុសគាត់អាចយកប្រពន្ធពីរឬមួយក៏របស់គេមែនណាប្រិមិត្តស្មោះត្រង់បាទបាទអញ្ចឹងខ្ញុំសម្រាប់ចិត្តវិញខ្ញុំនឹងមើលថែអ្នកថ្មីនេះបានអរអូខេចាស់មកខ្ញុំអត់អាចអូខេអូនឹងអរគុណប្រិមិត្តគិតមិនដែរបើសម្រាប់បើសម្រាប់ខ្ញុំខ្ញុំគិតថាអ្នកថ្មីក៏គេល្អអ្នកចាស់ក៏គេល្អខ្ញុំយកទាំងពីរអូតើអរគុណច្រើនផងដែរឥឡូវយើងចូលដល់សំណួរទី8ណាតាធ្លាប់ដែររទេះភ្លើងបុកគ្នាដែរទេអូឡូយ៉ាងមិនមិនសំណួរនេះគឺមានធ្លាប់សម្រាប់សង្ស័យចាស់អើអូធ្លាប់ជប់ជប់អ្នកថោះគ្នាដែររទេះភ្លើងបុកគ្នាគាត់កណ្ដោកណ្ដោតាក់ទោសង្ស័យចាស់ខ្ញុំធ្លាប់ធ្វើរឿងបិឈឺគេច្រើនអូអញ្ចឹងអូខេអូអាហ្នឹងអាហ្នឹងលក្ខណៈបិឈឺឯងបាទពេលខ្លះក៏ផ្លត់ឈ្នៀតផ្លត់ឈ្នៀតអូខេទៅក៏តាមតួនអញ្ចឹងទៅអញ្ចឹងយើងពេលយើងដោះសារួចគឺចាប់ដល់អូចាប់ដល់អញ្ចឹងបុកបុកខ្លាំងហ្មងខ្លាំងមែនតើអាចដល់លីដល់ម៉ាក់ទៀតអូគឺនេះខ្លាំងមែនតើអញ្ចឹងចាស់ឥឡូវសម្រាប់ប្រិមិត្តវិញតើដែរធ្លាប់ទៀតភ្លើងបុកគ្នាបើសិនជាមានខ្មិនមកអរគុណច្រើនសម្រាប់សំណួរនេះគឺពិតជាអូខេមែនអញ្ចឹងយើងចូលដល់សំណួរទី9ទីសំណួរឈុតបញ្ចប់ហើយនៅសល់មួយសំណួរទៀតណាហើយពិតជាអស្ចារ្យមែនតើណាប្រិមិត្តសំណួរទី9តើសអតាសង្សារសពថ្ងៃសង្សារទីប៉ុន្មានអូអ្នកកោះកងក៏ភ្លេចមើលត្រង់ទៅចំពោះបើសិនជាសង្ស័យបានមើលណាជាសាយគាត់ឈ្មោះសិពៅបាទអូមែនសិនឲ្យទៀតបាទសិពៅខ្ញុំភ្លេចអ្នកនៅកោះកងបាទនៅឈ្មោះគាត់របស់គាត់ឈ្មោះសំណាងអូខេហើយខ្ញុំក៏បានប្រាប់ពិតចុះថាសង្ស័យចំពោះចំណុចរបស់គាត់ហ្នឹងនិយាយថាជារួមជាសង្ស័យទៅគឺជាសង្ស័យទី4ហើយអូទី4អេតមីន12ណូសង្សារទី4ណាអូណាពីអឺសិពៅក៏ភ្លេចមើលផងណាសង្សារទី4ណាអញ្ចឹងមើលមែនតើណាអញ្ចឹងសំណួរចុងក្រោយសំណួរចុងក្រោយអឺសំណួរចុងក្រោយហ្នឹងគឺវាអឺវាចាក់ដោតចាក់ដោតបាទតើពិស័យគិតថាបន្តយកសង្សារថ្មីទៀតអត់លីណាជាពិដាក់សិននេះតាំងហ្នឹងមកទៅហើយដឹងមិនខ្ចីអត់ដឹងអញ្ចឹងមានថាចម្លើយ50 50យកហើយនឹងអត់សំខាន់លើសង្សារថ្មីខ្ញុំពេលនេះក៏ដៃមើលថៃអូខេអូខេអូខេនឹងហើយយើងមាន10សំណួរហ្នឹងហើយអរគុណផងដែរពិសីសម្រាប់សំណួរ10សំណួរនេះពិតចាដោតហើយសម្រាប់ប្រិមិត្តដែលកំពុងតាមដានទស្សនាតែគិតថា10សំណួរនេះមិនដែរហើយបើសិនពេញចិត្តសំណួរមួយណាសូមខមមិនខមមិនខមមិនហើយចូលរួមអស់គ្នាហើយអរគុណផងដែរហើយជាចុងក្រោយជាចុងក្រោយក៏អរគុណដល់ពិសីដែលបានចូលរួមកម្មវិធីហើយសូមឲ្យពិសីបង្ហាញចំណាប់អារម្មណ៍ចុងក្រោយហើយនឹងផ្ញើក្តីស្រឡាញ់ទៅជួយនឹងមនុស្សដែលយើងស្រឡាញ់ជាទីប្រសិទ្ធបាទបាទជាដំបូងខ្ញុំក៏សូមអរគុណដល់ទស្សនិកជនទាំងអស់ដែលបានទស្សនានៅវីដេអូរបស់ខ្ញុំហើយក៏អរគុណដល់កម្មវិធីដែលគាត់បានដល់ជួយដល់ខ្ញុំបាទបាទខ្ញុំចង់ផ្ដល់សេចក្តីនឹករលឹកទីមួយគឺខ្ញុំចង់ជួយដល់គ្រួសាររបស់ខ្ញុំម៉ាក់ចង់ជួយពរឲ្យម៉ាក់តារបស់ខ្ញុំហ្នឹងណាគាត់មានសុខភាពល្អហើយសូមគាត់ហ្នឹងប្រកបមុខរបរចម្រើនហើយចំពោះមនុស្សជាទីស្រឡាញ់របស់ខ្ញុំក៏សូមផ្ញើដីនិតនៃដីស្រឡាញ់ស្រឡាញ់ធំមែនតើហ្មងបាទអូមកជួយទៅដល់នារីម្នាក់ដែលគាត់នៅខាងខេត្តកោះកុងណាគាត់ទៅទៅហ្នឹងឯងបងពិតជាស្រឡាញ់អូនមែនតើអូខេលើអត់សិពៅស្រឡាញ់នេះគឺធំហើយសង្កត់ថាអូនយល់អូខេដីនេះហើយបងសន្យាថានៅមើលថែអូនបានល្អតែពីរឿងទៅបងសង្កត់ថាស្នេហារបស់យើងគឺវានឹងចម្រើនទៅមុខដែរហើយ
អរគុណច្រើនមែនទែនសម្រាប់កម្មវិធីនេះបាទអរគុណច្រើនផងដូចគ្នាដែលបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរហើយកម្មវិធីរបស់យើងគឺមិនមែនផ្ដោតទៅលើតែស្នេហាមុខទេតាក់ទងទៅនឹងបបសាស្ត្រស្នេហាក៏យើងនិយាយអំពីការស្រឡាញ់ទៅជូនឪពុកម្ដាយអ្នកនៅជុំវិញខ្លួនមិត្តភ័ក្តិទាំងអស់បានទាំងអស់អញ្ចឹងមានន័យថាយើងបង្ហាញពីក្តីស្រឡាញ់របស់យើងទៅកាន់នរណាម្នាក់អញ្ចឹងក្នុងកម្មវិធីនេះគឺយើងចង់បង្ហាញបែបហ្នឹងទី1គឺឪពុកម្ដាយក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនហើយមនុស្សជាទីស្រឡាញ់របស់យើងដែលយើងគិតថាយើងចង់ផ្ដាំយើងចង់បង្ហាញអារម្មណ៍គាត់ពីចម្ងាយទៅណាដូចនៅក្រៅប្រទេសក្រៅអីអញ្ចឹងដូចបងប្អូនអញ្ចឹងណាពិសេសហ្នឹងហើយហើយក្នុងកម្មវិធីនេះដំណើរការបានដោយមានការចូលរួមឧបត្ថម្ភកម្មវិធីគឺ Fiber Apple Powder គឺជាផលិតផលអាហារបំពន់សុខភាពដែលនាំចូលពីប្រទេសបារាំងហើយជាផលិតផលមួយដែលលាងសម្អាតជាតិពុលបំបាត់ក្លិនមាត់លាងសម្អាតក្រពះពោះវៀនកម្ចាត់មេរោគបាក់តេរីដែលមាននៅក្នុងខ្លួនជួយការពារប្រព័ន្ធរាងកាយដែលទ្រុឌទ្រោមឲ្យប្រសើរឡើងវិញដំណោះស្រាយបញ្ហាមន្ទួបងដូចជាការយើងបត់ជើងអីវិញមានបញ្ហាអញ្ចឹងប្របាក់ក្នុងការបត់ជើងយើងញ៉ាំ Fiber Apple Powder ទៅធ្វើឲ្យយើងបត់ជើងស្រួលតាក់ទងទៅនឹងបញ្ហាហ្នឹងហើយមួយទៀតបញ្ហាដំណោះស្រាយគេងមិនលក់ដែលមានបញ្ហាស្មុកឬក៏អីវិញយើងអាចញ៉ាំមុនចូលគេងគឺធ្វើឲ្យយើងមានឆាប់គេងបានស្កប់ហើយមានភាពសុខគេងបានស្កប់ធ្វើឲ្យយើងនឹងងើបមកស្រឡះមានកម្លាំងទី2អរគុណដល់អូសូនឧបករណ៍អូសូនគឺជាឧបករណ៍កម្ចាត់សារធាតុគីមីដែលមាននៅក្នុងបន្លែផ្លែឈើត្រីសាច់និងឧបករណ៍ផ្ទះបាយមានអូសូននៅក្នុងផ្ទះធ្វើឲ្យសុខភាពរបស់អ្នកកាន់តែប្រសើរប្រព័ន្ធចម្រោះទឹកស្អាត Healthy Water គឺជាប្រព័ន្ធចម្រោះទឹកស្អាតមួយដែលជាផលិតផលចុងក្រោយដែលទទួលស្គាល់ដោយ ISO ទទួលស្គាល់ដោយ ISO GMP Standard World Organization ហើយជាចុងក្រោយក៏អរគុណផងដែរសម្រាប់ការចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយកម្មវិធីរបស់យើងមានជារៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង7ដល់ម៉ោង8យប់យើងផ្សាយនៅក្នុង Page TV Love Talk Show យើងតែម្ដងចំពោះសិនជាប្រិមត្តមមយុវ័យដែលចង់ចូលរួមនៅកម្មវិធីនេះកុំភ្លេចទម្លាក់លេខឬក៏ inbox មកខាងក្រុមការងាររបស់យើងយើងនឹងយើងនឹងទទួលអ្នកទាំងអស់គ្នាសម្រាប់ចូលរួមនៅក្នុងកម្មវិធីនេះផងដែរហើយជាចុងក្រោយក៏សូមអរគុណទៅដល់ប្រិមត្តទាំងអស់ដែលស្រឡាញ់គាំទ្រនៅក្នុងកម្មវិធីមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយទៅកម្មវិធីមួយនេះហើយយើងនឹងធ្វើវាជារៀងរាល់ថ្ងៃអាទិត្យហើយបើសិនជាមានការលើសលួសខ្វះខាតត្រង់ចំណុចណាពាក្យសម្ដីមិនសមរម្យសម្រាប់អ្នកទាំងអស់គ្នាឬពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីនេះផងដែរក៏សូមខន្តីអភ័យទោសសម្រាប់ក្រុមខ្ញុំទាំងពីរនាក់ដោយថាយើងទាំងពីរនាក់មិនមែនធ្វើអ្វីដែលខុសទេគឺយើងចង់បង្ហាញក្តីស្រឡាញ់ទៅមនុស្សដែលយើងស្រឡាញ់គ្រប់គ្នាទៅកាន់ពុកម៉ែបងប្អូនទៅកាន់មិត្តភ័ក្តិជាពិសេសមនុស្សជាទីស្រឡាញ់របស់យើងក្រុមគ្រួសារផងដែរហើយកម្មវិធីរបស់យើងយើងនឹងកែតម្រូវរាល់ការរីកគុណរបស់អ្នកទាំងអស់គ្នានៅរាល់ពាក្យពេចន៍សម្ដីបច្ចេកទេសឬក៏បញ្ហាមួយចំនួនដែលកើតឡើងនៅក្នុងកម្មវិធីនេះអញ្ចឹងក៏សូមអរគុណហើយក៏សូមហើយកម្មវិធីយើងមកដល់ពេលវេលាបញ្ចប់ហើយយើងក៏អរគុណដែលបានតាមទស្សនាពីដើមរហូតដល់ចប់ខ្ញុំពីរនាក់ខ្ញុំភីបែនព្រមទាំងពិសីសូមអរគុណសូមជម្រាបលា Ozone ជួយសម្រាប់គ្រួសារ